នាយករដ្ឋមន្ត្រីចិនធ្វើទស្សនកិច្ចនៅកូឡាឡាំពួរខណៈមេដឹកនាំម៉ាឡេស៊ីកំពុងរក្សាតុល្យភាពរវាងមហាអំណាចពិភពលោកប្រិមត្តទូរទស្សន៍ជនម៉ាឡេស៊ីនិងចិនត្រូវបានគេរំពឹងថានឹងធ្វើឲ្យទំនាក់ទំនងសេដ្ឋកិច្ចកាន់តែស៊ីជម្រៅលើផ្នែកហេដ្ឋារចនាសម្ព័ន្ធកិច្ចការឌីជីថលនិងបរិស្ថានខណៈដែលនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានស្វាគមន៍នាយករដ្ឋមន្ត្រីចិនលោកលីឈៀងសម្រាប់កិច្ចប្រជុំទ្វេភាគីនៅថ្ងៃពុធទី19ខែមិថុនានេះនាយករដ្ឋមន្ត្រីចិនបានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃទៅកាន់ប្រទេសម៉ាឡេស៊ីកាលពីល្ងាចថ្ងៃអង្គារដោយរដ្ឋធានីប៉េកាំងកំពុងសម្លឹងមើលការពង្រឹងទំនាក់ទំនងកាន់តែស៊ីជម្រៅជាមួយប្រទេសដែលអះអាងនៅអព្យាក្រឹតភាពរបស់ខ្លួនចំពេលមានការប្រកួតប្រជែងកាន់តែខ្លាំងរវាងសហរដ្ឋអាមេរិកនិងចិនលោកលីបាននឹងកំពុងបំពេញទស្សនកិច្ចក្នុងតំបន់អាស៊ីបានទៅដល់ប្រទេសម៉ាឡេស៊ីកាលពីល្ងាចថ្ងៃអង្គារបន្ទាប់ពីបញ្ចប់បេសកកម្មនៅប្រទេសណូវែលសេឡង់និងអូស្ត្រាលីដែលបានក្លាយជានាយករដ្ឋមន្ត្រីចិនដំបូងគេដែលបានទៅបំពេញទស្សនកិច្ចនៅប្រទេសអាស៊ីអាគ្នេយ៍ម៉ាឡេស៊ីចាប់តាំងពីឆ្នាំ2015មកប្រទេសទាំងពីរប្រារព្ធខួបលើកទី50នៃទំនាក់ទំនងការទូតនៅឆ្នាំនេះវាស្របគ្នានឹងកិច្ចខិតខំប្រឹងប្រែងរបស់លោកអាន់វ៉ាក្នុងការរក្សាទំនាក់ទំនងជាមួយទាំងប្រទេសចិននិងសហរដ្ឋអាមេរិកខណៈពេលដែលប្រទេសម៉ាឡេស៊ីដាក់ទិសដៅទាក់ទាញការវិនិយោគពីមហាអំណាចទាំងពីរយោងទៅតាមក្រសួងការបរទេសម៉ាឡេស៊ីមេដឹកនាំនឹងពិភាក្សាអំពីបញ្ហាទ្វេភាគីនិងផ្លាស់ប្តូរទស្សនៈលើបញ្ហាតំបន់និងពិភពលោកក្រសួងបានរាយរ៉ាប់នៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាមេដឹកនាំទាំងពីរក៏នឹងធ្វើជាសាក្សីក្នុងការផ្លាស់ប្តូរអនុស្សរណៈនៃការយោគយល់និងកិច្ចព្រមព្រៀងជាច្រើនក្នុងវិស័យកិច្ចសហប្រតិបត្តិការនានារួមទាំងក្នុងវិស័យសេដ្ឋកិច្ចឌីជីថលការអភិវឌ្ឍបៃតងទេសចរការអភិវឌ្ឍលំនៅឋាននិងទីក្រុងនិងការអប់រំឧត្តមសិក្សាវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាព្រមទាំងការនាំចេញកសិផលសមាភិកីទាំងពីរក៏នឹងចូលរួមក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវរថភ្លើងអឺស្កតរីឡាញ់ដែលគ្រប់គ្រងដោយប្រទេសចិននៅជិតទីរដ្ឋធានីកូឡាឡាំពួរផងដែរពិធីនេះនឹងកត់សម្គាល់នៅព្រឹត្តិការណ៍ដ៏សំខាន់មួយក្នុងការសាងសង់ផ្លូវតភ្ជាប់ប្រវែង665គីឡូម៉ែត្រសម្រាប់បាន 60% គិតត្រឹមបំណាច់ខែមីនាដំបូងឡើយត្រូវបានផ្អាកដោយអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីមហាធីរមូហាម៉ាត់ក្នុងឆ្នាំ2018ហើយក្រោយមកបានកាត់បន្ថយរយៈពេលនៃការចំណាយគម្រោងទំហំ 50.27 លានរៀលឬក៏ស្មើនឹង 10.66 លានដុល្លារចាប់តាំងពីពេលនោះមកបានរួលឡើងវិញដល់ប្រវែងបច្ចុប្បន្នក្នុងនាមជាផ្លូវដែកវែងបំផុតមួយត្រូវបានសាងសង់ដោយប្រទេសចិននៅក្រៅប្រទេសដំណប់ជាប់នេះត្រូវបានគេមើលឃើញថាជាសញ្ញាសម្គាល់នៃទំនាក់ទំនងទ្វេភាគីដ៏កក់ក្ដៅនិងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវដ៏ចម្រូងចម្រាសរបស់រដ្ឋទីនេះប៉េកាំងដែលអ្នករិះគន់ថាវាជាអន្តរបំណុលរបស់ចិនយោងទៅតាមក្រសួងការបរទេសម៉ាឡេស៊ីប្រទេសចិននៅតែជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ម៉ាឡេស៊ីសម្រាប់រយៈពេល15ឆ្នាំជាប់ៗគ្នារហូតដល់ឆ្នាំ2023ម៉ាករថយន្តចិនដូចជា Guangzhou Automobile Group GAC Great Wall Motor BYD និង Neta កំពុងសាងសង់រោងចក្រនៅក្នុងប្រទេសម៉ាឡេស៊ីទាញយកអត្ថប្រយោជន៍ពីការលើកទឹកចិត្តរបស់រដ្ឋាភិបាលនឹងការបន្ធូរបន្ថយពន្ធដើម្បីលើកកម្ពស់ការផលិតរថយន្តអគ្គិសនីក្នុងប្រទេសផងដែរលោកអាន់វ៉ាបាននិយាយនៅក្នុងបទសម្ភាសន៍មួយដែលត្រូវបានចេញផ្សាយនៅថ្ងៃទី15មិថុនាក្នុងកាសែត South China Morning Post ថាជនជាតិចិនជាជនជាតិដែលត្រូវបានស្វាគមន៍បំផុតហើយពួកគេសហការគ្នាបានល្អហើយពួកគេនិយាយដោយស្មោះត្រង់និងមិនបង្ហាញភាពក្រអឺតក្រទមយោងទៅលើបទសម្ភាសន៍នេះនៅនាំពាក្យក្រសួងការបរទេសចិនលោកលីឈៀងបាននិយាយនៅក្នុងអំឡុងពេលសន្និសីទកាសែតកាលពីថ្ងៃច័ន្ទថារដ្ឋធានីប៉េកាំងសរសើរលោកអាន់វ៉ាសម្រាប់ការលើកឡើងរបស់លោកចិនសម្លឹងមើលការធ្វើការជាមួយម៉ាឡេស៊ីដើម្បីបន្តទំនាក់ទំនងមិត្តភាពជាប្រពៃណីរបស់យើងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងៗនិងធ្វើឲ្យស៊ីជម្រៅនិងពង្រឹងសហគមន៍ចិនម៉ាឡេស៊ីជាមួយនឹងអនាគតរួមគ្នាលោកអាន់វ៉ាបានរំលឹកឡើងវិញថាប្រទេសរបស់លោកមិនជ្រើសរើសភាគីណាមួយរវាងមហាអំណាចឡើយដោយបាននិយាយនៅក្នុងវេទិកាមួយកាលពីដើមខែនេះថាគំនិតដែលម៉ាឡេស៊ីកំពុងងាកទៅរកមហាអំណាចណាមួយគឺជាការយល់ខុសទាំងស្រុងនៃផលប្រយោជន៍របស់ប្រទេសលោកជំហរបែបនេះនៅតែត្រូវបានមើលឃើញថាអំណោយផលសម្រាប់មហាយៈខណៈដែលប្រទេសមានសេដ្ឋកិច្ចធំជាងគេលំដាប់ទី2លើសកលលោកនេះស្វែងរកការយកឈ្នះបេះដូងនៃប្រទេសកំពុងអភិវឌ្ឍចំពេលមានភាពតានតឹងកើនឡើងជាមួយនឹងសេដ្ឋកិច្ចអភិវឌ្ឍអ្នកនាំពាក្យក្រសួងការបរទេសចិនបានលើកឡើងថាប្រទេសចិនគ្រប់គ្រងការខិតខំប្រឹងប្រែងរបស់ម៉ាឡេស៊ីក្នុងការរក្សាឯករាជ្យភាពជាយុទ្ធសាស្ត្រជាតិ
ទន្ទឹមនឹងនេះមនោសញ្ចេតនាសាធារណៈក្នុងប្រទេសម៉ាឡេស៊ីបានងាកមករកប្រទេសចិនការស្ទង់មតិនាពេលថ្មីៗនេះរបស់បញ្ញវន្តរបស់សង្ហបុរីវិជាស្ថាន ICU Soft Ihat បានបង្ហាញថា 75% នៃអ្នកឆ្លើយសំណួរនៅក្នុងប្រទេសម៉ាឡេស៊ីបានបញ្ជាក់ថាពួកគេពេញចិត្តប្រទេសចិនប្រសិនបើបង្ខំឲ្យជ្រើសរើសរវាងប្រទេសមហាអំណាចទាំងពីរដែលជាក់ស្ដែងឆ្លុះបញ្ចាំងពីឥទ្ធិពលសេដ្ឋកិច្ចរបស់ប្រទេសចិននិងអារម្មណ៍អវិជ្ជមានរបស់ប្រទេសមានប្រជាជនមូស្លីមភាគច្រើនប្រឆាំងនឹងអាមេរិកដែលគាំទ្រអ៊ីស្រាអែលក្នុងចំនួនជាមួយក្រុមហាម៉ាស់យ៉ាងណាក៏ដោយប្រទេសម៉ាឡេស៊ីបានតាក់ទាញក្រុមហ៊ុនអាមេរិកជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាធំៗដូចជាក្រុមហ៊ុន Microsoft ថ្មីៗនេះបានប្រកាសពីការវិនិយោគដ៏ធំនៅក្នុងប្រទេសការនាំចេញរបស់ម៉ាឡេស៊ីទៅកាន់សហរដ្ឋអាមេរិកបានកើនឡើងនាពេលថ្មីៗនេះដោយសារក្រុមហ៊ុនអាមេរិកបានទិញគ្រឿងអេឡិចត្រូនិកនិងផលិតផលផ្សេងទៀតពីប្រទេសម៉ាឡេស៊ីចំពេលមានការផ្លាស់ប្តូរខ្សែច្រវាក់ផ្គត់ផ្គង់ពិភពលោកខណៈដែលការនាំចេញទៅកាន់ប្រទេសចិនបានធ្លាក់ចុះ